Nam mô tát sa bhe ca ve tao a re ha tao sa ma sam put de ha sa Khyom ta ka na an si phu miang kul la sot miang kul ti 30 ka len nea tham sa ka cha ki riya san ta ni sa su nu tho tam kal chi miang kul do ot dom អធិប្បាយថាធម្មសាកច្ឆាកិរិយាសន្តានាសសុធោដល់គ្នានឹងគ្នាទៅវិញទៅមកដើម្បីរិះរោកសេចក្តីប្រតិបត្តិឲ្យបានត្រឹមត្រូវតាមផ្លូវព្រះពុទ្ធសាសនានិងធ្វើកាយវិជាចិត្តឲ្យបរិសុទ្ធផុតចាកសេចក្តីសៅហ្មងហើយធ្វើឲ្យត្រូវតាមកាលវេលាផងនោះលោកកំណត់ពាក្យដែលត្រូវពោលក្នុងធម៌នេះគឺតសកថាវត្ថុ10យ៉ាងតសកថាវត្ថុ10យ៉ាងជាពាក្យដែលមិនត្រូវយកមកពោលនោះគឺតិរិឆានកថា32ប្រការឯកាដែលគួពោលគួសន្តានាសសួរធម៌គ្នានោះលោកកំណត់យកកាលលោកបោសុតក្នុងមួយខែមាន8ថ្ងៃជាដើមទុកជាកាលគូធ្វើធម្មសាកិច្ឆាពុទ្ធបរិស័ទអ្នកមានប្រាថ្នាចង់បានសេចក្តីចម្រើនដោយការចេះដឹងធម៌វិន័យច្បាប់ទម្លាប់ព្រះពុទ្ធសាសនាក្តីប្រាថ្នាដុសខាត់សម្អាតកាយវាចាចិត្តរបស់ខ្លួនឬសិលដែលខ្លួនបានសមាទានកាន់យកហើយក្នុងថ្ងៃនោះក្តីឬក៏ប្រាថ្នាបំពេញកិច្ចឧបោសថដោយការសាក់សួរធម៌ដោយការស្ដាប់ក្នុងថ្ងៃឧបោសថនោះឬថ្ងៃដទៃក្រៅអំពីថ្ងៃឧបោសថនោះក្តីគប្បីណាត់កាលវេលាគឺកាលពេលដែលត្រូវមកប្រជុំគ្នានិងទីកន្លែងដែលត្រូវចូលទៅប្រជុំគ្នាមានទីវត្តអារាមជាដើមព្រមទាំងត្រូវរើសរករូបលោកអ្នកប្រាជ្ញដែលចេះដឹងផ្លូវធម៌អាក្នុងព្រះពុទ្ធសាសនាមកប្រជុំជាមួយផងបើធ្វើយ៉ាងនេះទើបហៅថាប្រជុំធ្វើធម្មសាកិច្ឆាបានឯពួកលោកអ្នកស្ដាប់ធម៌នោះទាំងអម្បាលម៉ាលក៏កើតប្រាជ្ញាស្មារតីប្រាជ្ញាវៀងវៃនឹងការចេះដឹងកើតមកពីការស្ដាប់គេនិយាយប្រាប់មួយកើតមកពីការគិតតាមពាក្យគេនិយាយពន្យល់មួយកើតមកពីការសាកសួរបញ្ជាក់រោគហេតុផលឲ្យឃើញច្បាស់ប្រកបមួយកើតមកពីបានកត់ត្រាទុកបង្ការក្រែងភ្លេចភ្លាំងទៅថ្ងៃមុខវិញមួយទាំង4នេះលោកចាត់ទុកថាជាសម្បទានៃវិជ្ជាម្យ៉ាងទៀតលោកតាហេតដែលនាំឲ្យកើតប្រាជ្ញាមាន3យ៉ាងគឺឧស្សាហ៍ស្ដាប់គេនិយាយរឿយរឿយមិនខ្ជិលស្ដាប់មួយឧស្សាហ៍គិតតាមឮតាមឃើញរឿយរឿយមិនខ្ជិលគិតមួយឧស្សាហ៍ធ្វើភាវនាក្នុងការកុសលរឿយរឿយមិនខ្ជិលច្រអូសមួយទាំង3យ៉ាងនេះជាថ្នាលសំណាបណ្ដុះពូជបញ្ញាឲ្យកើតឡើងបានអាចនឹងយកទៅផ្ដាច់បង់នៅកងវិជិកិច្ឆាគឺសេចក្ដីសន្ទឹះសង្ស័យមិនចេះដាច់ស្រេចឲ្យដាច់ស្រឡះបានឯការសាក់សួរធម៌គ្នានេះជាការប្រប្រៃត្រូវព្រះមហាមូគលានក៏មានការសាក់សួរធម៌ព្រះសិរីបុត្រព្រះសិរីបុត្រក៏មានការសាក់សួរបញ្ហាធម៌នឹងព្រះមហាមោគលានដោយរឿងដែលមានសត្វស្លាប់ទៅសោយសុខសោយទុក្ខក្នុងស្ថានសួគ៌ស្ថាននរកជាដើមឲ្យអ្នកស្ដាប់អស់សង្ស័យឯធម្មសាកច្ឆានេះរមែងកាត់បង់នៅសេចក្តីសង្ស័យបានផងរមែងនាំឲ្យមានប្រាជ្ញាបានត្រាស់ដឹងនៅមគ្គនិងផលបានផងដូចរឿងព្រះម្នាក់
ឈ្មោះអតិនបុពកៈមានសេចក្តីសង្ស័យក្នុងគុណគឺទូលសួរព្រះបរមសាស្តាថាបុគ្គលមិនដែលបានធ្វើទានមិនដែលបានរក្សាសីលមិនដែលបានធ្វើភាវនាម្ដងសោះឡើយហើយគ្រាន់តែមានចិត្តជ្រះថ្លាក្នុងគុណព្រះបរមសាស្តាតែប៉ុណ្ណោះលុះស្លាប់បានទៅកើតក្នុងស្ថានសួគ៌ខ្លះឬទេព្រះបរមសាស្តាទ្រង់មានប្រពុតិកាថាមនាលព្រាមបុគ្គលគ្រាន់តែមានចិត្តជ្រះថ្លាក្នុងតថាគតហើយស្លាប់បានទៅកើតក្នុងស្ថានសួគ៌នោះនឹងរាប់ថា10ថា20ថា100ថា1000ថា10000ថា100000ដូច្នោះពុំបានឡើយគឺមានច្រើនជាអណៃដូចជាមត្ថកណ្ដលីកូនអ្នកឯងដែលញ៉ាំងចិត្តឲ្យជ្រះថ្លាក្នុងរស្មីព្រះតថាគតហើយស្លាប់ទៅកើតក្នុងស្ថានត្រៃត្រឹងមានវិមានមាសកម្ពស់30យោជន៍មានស្រីទេពអប្សរ1000ជាបរិវារនោះដែរកាលព្រះបរមសាស្តាត្រាស់ទេសនាប្រាប់ព្រាហ្មណ៍តែប៉ុណ្ណោះក៏ទ្រង់ព្រះអតិថានឲ្យមត្តកណ្ដលីទេវបុត្រនោះចុះមកទាំងវិមានទេវបុត្រនោះក៏ចុះមកភ្លាមទ្រង់ទាំងបរិវារព្រមទាំងបរិវារព្រមទាំងវិមានយ៉ាងល្អអស្ចារ្យហើយចាក់វិមានចូលទៅថ្វាយបង្គំគាល់ព្រះបរមសាស្តាព្រះបរមសាស្តាទ្រង់សួរថាមនាលទេវបុត្រពីជាតិមុននោះអ្នកបានធ្វើបុណ្យអ្វីយ៉ាងដូចម្តេចទើបមានវិមាននិងស្រីទេពអប្សរបវរដូច្នេះទេវបុត្រនោះក៏លើកហាត់ឡើងប្រណម្យក្រាបថ្វាយបង្គំទូលព្រះបរមសាស្តាថាបពុតព្រះអង្គដូចចម្រើនខ្ញុំព្រះអង្គនេះគ្រាន់តែមានចិត្តជ្រះថ្លាក្នុងព្រះស្មីរបស់ព្រះអង្គតែប៉ុណ្ណោះលុះរំលាយបញ្ចខន្ធទៅក៏បានទៅកើតក្នុងស្ថានត្រៃត្រឹងសួគ៌ទេវលោកសោយនៅទិព្វសម្បត្តិដូចនេះឯងលុះព្រះអង្គទ្រង់ធ្វើការសាកសួរចប់ធម្មសាកច្ឆាព្រាមជាបិតាព្រមទាំងទេវបុត្រក៏បានសម្រេចសោតាបត្តិផលពួកមហាជួនក៏បានដល់នៅធម្មាភិសម័យជាច្រើនគ្នាឯផលនៃការធ្វើធម្មសញ្ញាធម្មសាកច្ឆាដូចបានអធិប្បាយមកនេះឯងសូមអនុមោទនា